បាទសួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់ជួបខ្ញុំសាយថ្មីម្ដងទៀតហើយបាទហើយថ្ងៃនេះដែរយើងមកធ្វើលំហាត់បាទបាទហើយលំហាត់ថ្ងៃនេះគឺលំហាត់ទី8ដែលនិយាយអំពីលបាយនៃអ៊ីតូកាប៊ូបាទលំហាត់លបាយតោះខ្មែរខាងពេលយូរយើងទៅទស្សនានឹងលំហាត់ទាំងអស់គ្នាតែមើលលំហាត់ហ្នឹងថាលំហាត់ហ្នឹងវាមិនខ្មិចបាទហើយមួយទៀតសូមជួយ like subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗផងដែរអរគុណបាទតោះឥឡូវយើងទៅមើលទាំងអស់គ្នាបាទខ្ញុំដាក់ឈ្មោះថាគឺលំហាត់លបាយតូកាប៊ូបាទហើយលេខ3បាទគេយក10លីត្រនៃលបាយឧស្ម័នអ៊ីត្រូកាប៊ូនិងអាស៊ូតលាយជាមួយអុកស៊ីសែន15លីត្រលើសបន្ទាប់មកគេបំព្រាយផ្កាភ្លើងដើម្បីឲ្យចំហេះលបាយនេះប្រកាន់ចប់បាទគេទទួលបានលបាយឧស្ម័នថ្មីមួយទៀតដែលមានមាត្រ25លីត្របាទក្រោយពេលទុកឲ្យចំហាយទឹកកំណកជាញើសគេឃើញឧស្ម័នសល់តែ15លីត្រទេបន្ទាប់មកគេឲ្យឧស្ម័នដែលនៅសល់ហ្នឹងទៅឆ្លងកាត់នៅសូយសំសុទ្ធលើដែរគេឃើញឧស្ម័នដែលនៅសល់ក្រោយពីឆ្លងកាត់រួចហ្នឹងគឺ10លីត្រឆ្លងកាត់ដល់សុទ្ធហើយហ្នឹងគឺសល់10លីត្រហើយមានឧស្ម័នទាំងអស់ទៅបានគេវាស់ក្នុងលក្ខណៈតែមួយទេអាទាំងអស់គឺវាស់ក្នុងលក្ខណៈតែមួយបាទហើយខ្ញុំសូមចង់និយាយថាមុននឹងយើងធ្វើលំហាត់យើងត្រូវអានវិធានលំហាត់ឲ្យបានច្រើនដងនឹងយើងជាកន្លះមួយសំការយល់វិធានលំហាត់ហ្នឹងតើគេចង់សួរឬក៏អ្វីហើយយើងក៏អាចងាយសួរក្នុងការរកអាហ្នឹងដែរបាទអានឲ្យបានច្រើនដងគឺនឹងអ្នកយល់បាទតោះឥឡូវកុំឲ្យខាត់ពេលយូរយើងទៅឡើងចម្លើយទាំងអស់គ្នាបាទអូខេតោះបាទហើយគេឲ្យសួររកចូលកំណត់រមូលមូលគិលនៃអ៊ីត្រូកាបូននោះបាទអ៊ីត្រូកាបូននេះបាទអ៊ីត្រូកាបូនហ្នឹងគឺនេះលបាយអ៊ីត្រូកាបូននិងអាស៊ូនឹងថាចង់ដឹងថាអ៊ីត្រូកាបូនហ្នឹងគឺជាអ្វីបាទមានរមូលដូចម្ដេចរមូលមូលគិលវាយ៉ាងម៉េចបាទតោះឥឡូវយើងមកខាត់ពេលយើងទៅទស្សនានៅចម្លើយទាំងអស់គ្នាបាទចម្លើយបាទកំណត់រមូលមូលគិលនៃអ៊ីត្រូកាបូននេះបាទបាទរូមុនទូទៅនៃអ៊ីតូកាបូជាទូទៅរូមុនទូទៅនៃអ៊ីតូកាបូគឺ CH+Y បាទនេះតមកទៀតចំណាំអ៊ូស្មែនអាស៊ូតមិនទៅទូចម៉ែទេនាំមកឲ្យស្វ័យកាយមានតែមួយអញ្ចឹងលំដាប់អ៊ូស្មែន2ហ្នឹងអាមួយគេអ៊ីតូកាបូហើយមួយទៀតអាស៊ូតអញ្ចឹងអាស៊ូតវាទៅទូចម៉ែអញ្ចឹងគេដុតវាក៏វាអត់ឆេះដែរបាទអញ្ចឹងមានសម្បិការតែអ៊ីតូកាបូជាមួយនឹងអុកស៊ីហ្សែនតែមួយទេបាទអញ្ចឹងយើងបាននេះសម្ប័យការតកបួង CH+Y បូកអុកស៊ីសែនចេញ CO2 នឹងទឹកនឹងខ្លឹងសម្ប័យការមកបាទដូចខ្ញុំពង្រៀបពីមុនអញ្ចឹងគឺយើងខ្លឹងកាបូនមុនបន្តមកទៀតទឹកហើយបន្តមកទៀតបានអុកស៊ីសែនតាមក្រោយបាទអញ្ចឹងឡើយនេះ H ចឹងដាក់ H អញ្ចឹងឡើយនេះ Y ឡើយនេះមាន2 Y ហាស់មាន2អញ្ចឹងយើងលើក2មកសម្រួលចោលគឺសល់ Y បាញ់ហើយអញ្ចឹងយើងដាក់មកយើងខ្ញុំបោកដកមកកន្លែងនេះមកគឺយើងអាចដាក់កន្លែងនេះអូសៀនបានហើយបាទអញ្ចឹងខ្ញុំមិននិយាយច្រើនទេអ្នកអ្នកនរគ្នាគឺដឹងហើយលើថាវ៉ាត់វីដេអូមុនហ្នឹងមកបាទបាទដូចនេះពេលប្រតិកម្មចប់លម្អឧស្ម័នថ្មីរួមមានបាទជាងវិភាគទាំងអស់នេះថារួមមានអីគេបាទទី1ហ្នឹងគឺសេអូឌឺបាទសេអូឌឺកកថ្មីទី2គឺអាស៊ូតដែលយើងអត់មានប្រតិកម្មជាមួយអូសៀនបាទហើយអុកស៊ីសែនដែលនៅសល់ដោយសារតែប្រធានលំហាត់គេប្រាប់ថាគេប្រើប្រាស់អុកស៊ីសែនលើសអញ្ចឹងវាមានន័យថាវានឹងប្រតិកម្មចប់វានឹងនៅសល់ដែរហើយមួយទៀតគឺចំហាយទឹកចំហាយទឹកឬឡានេះបាទចំហាយទឹកបាទអញ្ចឹងគឺមាន4ធាតុហ្នឹងដែលជាស្មានថ្មីដែលក្រោយប្រតិកម្មចប់គឺនៅសល់បាទតោះឥឡូវទៅមួយទៀតជំហានមួយទៀតបាទយើងទៅមើលនឹងសមត្ថកម្មវិញបាទតាមសមតិកម្មគេទទួលបានលបាយឧស្ម័នថ្មីដែរទៀតថ្មីមួយទៀតដែលមានមាត្រ25លីត្រអញ្ចឹងអាសមាសធាតុ4មិញហ្នឹងសរុបចុះគ្នាទៅគឺ25លីត្រក្រោយទុកឲ្យចំហាយទឹកកំណត់ជាញើសបាទចំហាយទឹកកំណត់ជាញើសហើយគេឃើញឧស្ម័នដែលនៅសល់គឺ15លីត្រទេបាទបន្តមកទៀតគេឲ្យឧស្ម័នដែលនៅសល់ឆ្លងកាត់សូសំសូតលើគេឃើញឧស្ម័នដែលនៅសល់គឺ10លីត្របាទអញ្ចឹងក្នុងករណីទី1ខាងលើនេះយើងអាចនិយាយបានថាពេលដែលកំណកជាញើស25សល់តែ15មានថាអញ្ចឹងទឹកខួតអស់10
លីតបាទអញ្ចឹងវាណាយើងអាចរើមៀតទឹកបានដែរអញ្ចឹងយើងនាំឲ្យមៀតទឹកហ្នឹងគឺស្មើ25-15អញ្ចឹងវាស្មើ10លីត្រអញ្ចឹងមៀតទឹកស្មើ10លីត្រហើយទីមួយទៀតកន្លែងនេះបន្ទាប់ពីគេយើងអា15លីត្រនេះបន្ទាប់ពីគេយើង15លីត្រនេះឆ្លងកាត់ស៊ូតអញ្ចឹងពេលឆ្លងកាត់ហើយវានៅសល់តែ10លីត្រទេអញ្ចឹងក្នុងកន្លែងហ្នឹងយើងអាចនិយាយបានថាដោយសូឆុងស៊ុនស្រូបយក cell order អញ្ចឹងយើងអាចប្រើ miss cell order បានហើយគេថា cell order យើងយកកន្លែងមកយកអា15លីត្រដកអា10លីត្រនៅសល់ហ្នឹងអញ្ចឹងយើងឃើញ miss cell order ហើយ cell order គឺ5លីត្របាទអញ្ចឹងយើងសល់តែ2ទៀតទេគឺមានអុកស៊ីសែនលើមួយមានអុកស៊ីសែននៅសល់និងអាស៊ូតបាទបាទអញ្ចឹងអូស្មាននៅអូស្មាននៅសល់10លីត្រទៀតគឺអាស៊ូតនិងអុកស៊ីសែនសល់បាទអញ្ចឹងយើងទៅតាមសមាមាត្រជាមានទាំងអស់គ្នាបាទយើងតាមសមាជាមានហ្នឹងយើងក្នុងករណីយើងចង់រកវេអុកស៊ីសែនដែលចូលរួមតែគោលការណ៍របស់យើងគោលបំណងរបស់យើងចង់រកអុកស៊ីសែននៅសល់ដែរតែបាទអញ្ចឹងតាមនេះអញ្ចឹងយើងសមាមាត្រជាមានមកអានេះអុកស៊ីសែនបាទខ្ញុំបានដាក់សម្លេងការខ្ញុំដាក់ចម្រៀងខាងនេះបាទសម្លេងការបាទអុកស៊ីសែនខាងនេះគឺមានអុកស៊ីសែនធៀបជាមួយនឹងមាននៃកាបូនឌីអុកស៊ីតហើយធៀបជាមួយនឹងមាននៃទឹកបាទអញ្ចឹងយើងបានប្រព័ន្ធនេះមកតោះមកទៀតវិញជំនាញទី1ហ្នឹងយើងដាក់មកនេះសិនមកបាទយើងចំនួនលេខចូលបាទមានអុកស៊ីសែនដាក់ដដែលហើយបន្តទៀតខ្លាញ់នេះមាន cell order យើងឃើញគឺ5បាទ x លើ5តោះមកទៀតមានទឹកដែលយើងឃើញនេះគឺ10អញ្ចឹង y លើ2លើ10បាទតោះមកទៀតយើងស្មើយើងទៅជា x លើ5ស្មើនឹង y លើ4លើ5អញ្ចឹងយើងសម្រាប់ពាក្យបាញ់វាស្មើគ្នាយើងអាចបុកគ្នាបានដោយសារតែអត់អីមកយើងចង់បុកគ្នាដោយសារតែកន្លែងនេះមានថា x បូក y លើ4បាទអញ្ចឹងនៅក្នុងករណីយើងអានឹងបុកគ្នាយើងពាក្យបាញ់ប្រមាណគឺមានន័យថាមានរបបគឺសែនទៅចូលរួមហើយបាទអញ្ចឹងយើងនាំឲ្យនេះ x លើ5បូក y លើ4លើ5អញ្ចឹងវាស្មើនឹង x បូក y លើ4លើ10អញ្ចឹងប្រៀបធៀបមកស្មើគ្នាហីបាទនេះដូចគ្នាហ្នឹងបាទដូចគ្នាហីចុងក្រោយដូចគ្នាហ្នឹងបាទដូចគ្នាអញ្ចឹងយើងអាចទាញបានថានាំឲ្យ v អុកស៊ីសែនទៅចូលរួមគឺស្មើ10លីត្របាទអូខេយើងហៅ v អុកស៊ីសែនចូលរួម10លីត្រហើយអញ្ចឹងអាស្មើនៅសល់ហ្នឹងបាទអញ្ចឹងអុកស៊ីសែនដែលយើងប្រើប្រាស់ហ្នឹងគឺ15លីត្រអញ្ចឹងយើងដកលីត្រមកដក10ចេញមកគឺសល់5លីត្រអញ្ចឹងអុកវេរអុកស៊ីសែនដែលនៅសល់គឺ5លីត្រអញ្ចឹងអាមួយទៀតយើងអាចទាញរឹកវេអាស៊ូតបានហើយដោយសារតាវេអូស្មានដែលនៅសល់ក្រោយគេមកគឺសល់10លីត្រអញ្ចឹងយើងដកវេអុកស៊ីសែន5លីត្រចេញអញ្ចឹងវេអាស៊ូតគឺសល់5លីត្រដែរហើយក្នុងករណីហ្នឹងដោយសារតែលបាយយើងទីមទីតាមវិធានដើមនោះមានថាលបាយ10លីត្រនៃអ៊ីតូកាបូននិងអ៊ីអាស៊ូតបាទអញ្ចឹងក្នុងករណីនេះយើងអាចមានអាស៊ូតឃើញអញ្ចឹងយើងអាចដឹងពីមាត្រនៃអ៊ីតូកាបូនបានហើយដោយសារតែយើងយកអាលបាយសរុបមានសរុបនៃលបាយដកមានអាស៊ូតចេញគឺស្មើនឹងមាត្រនៃអ៊ីតូកាបូនបាទនេះបាទនេះវ័យអាស៊ូតបូនឹងវ័យត្រូវកាបូស្មើនឹង10លីត្រនាំឲ្យវ័យត្រូវកាបូស្មើនឹង10លីត្រដក5លីត្របាទកន្លែងហ្នឹងយើងទៅតែបាទសល់5លីត្រមកតែមួយទៀតយើងតាមសមាជិកមានដដែលធ្វើដោយអុកស៊ីសែនអញ្ចឹងព្រោះតែយើងដកមានអុកស៊ីសែនយើងជំនួសដល់មានកន្លែងអុកមានអុកស៊ីសែនហ្នឹងគឺដោយមាននៃអ៊ីត្រូកាបូវិញជំនួសគ្នាបាទអញ្ចឹងនាំឲ្យបាទនេះ1បាទដោយសារតើវាមានអត់មានអញ្ញត្តិទេ1លើ v អីតូកាបូស្មើនឹង x លើ v នៅមាត្រនៃកាបូនឌីអុកស៊ីតស្មើ y លើ2លើមាត្រនៃទឹកអញ្ចឹងយើងចំនួនចលែកចូលបាទប៉ុណ្ណេះអញ្ចឹងក្នុងករណីហ្នឹងយើងអាចប្រើ x និង y បានហើយយើងទាញមកមួយមួយមកបាទតែមិនទៀត x បាទ1លើ5ស្មើនឹង x លើ5នឹងនាំមក xនាំ x ស្មើ1តោះមកទៀតយើងធ្វើនៅ y ម្ដងបាទ1លើ x ស្មើនឹង y លើ2លើ10អញ្ចឹងនាំមក y ស្មើនឹង4បាទអញ្ចឹងយើងឃើញហើយ cx + y
ចឹងដូចនេះរួមមុនមូលគីនៃអ៊ីត្រូកា4នេះគឺ C ហាក់4បាទ X ស្មើ1 Y ស្មើ4អញ្ចឹងមានណា C ហាក់4អញ្ចឹងមេតានបាទជាអ៊ីត្រូកា4មេតានជាអ៊ីត្រូកា4ឆ្អែតបាទមេតានបាទហើយវីដេអូនោះដែរគឺខ្ញុំមានតែប៉ុណ្្នឹងទេហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តវីដេអូហ្នឹងហើយ complete ជួយ subscribe ដើម្បីទទួលបាននៅវីដេអូថ្មីថ្មីបាទអរគុណច្រើនជម្រាបលា bye bye see you next video